បាទជាថ្មីម្ដងទៀតហើយសូមស្វាគមន៍មកកាន់ Channel Mr. NK G88 ថ្ងៃនេះខ្ញុំបានមានរបៀបមួយគ្រឿងម៉ាកត្រៃតំឆ្នាំ2009 Auto Capita ជាប្រភេទឡានស្អាតបាទសូមជួយទស្សនាទាំងអស់គ្នាបងប្អូនស្វាគមន៍មកកាន់ Channel ខ្ញុំបាន Mr. NK G88 បាទសូមជួយ Subscribe ម្នាក់មួយ៣បាននៅវីដេអូឡាននេះប្រវត្តិគឺប្រវត្តិអ្នកប្រើទិញកាសម័យថ្មីខ្លាញ់គូយកមកប្រើបាទមិនមែនឡានជជុះមិនមែនឡានមកទឹកជីដែរគេមកពីស្រុកគេទេបាទសូមបងប្អូនទាំងអស់ជួយ Subscriber ម្នាក់មួយអ្នកមួយផងដើម្បីបានទទួលនៅវីដេអូថ្មីនឹងព័ត៌មានរបស់យើងព្រមនឹងព័ត៌មានអ្វីផ្សេងៗទៀតបាទសូមអរគុណកង់របស់វាគឺ4គ្រាប់ថ្មីរបស់បងប្អូនមកនៅតាមបាទឡានជាប្រភេទបាទស្អាតសុទ្ធតែស្អាតទឹកឆ្នាំមានបាញ់បងប្អូនទទួលវាអត់សោះទេបងប្អូនបាទហើយកង់ក្រោយធ្វើសំជើញលើសាច់ទ្រុងបាទតបូលលើបានចតចោលទុកនឹងផ្ទះរបស់ខ្ញុំយ៉ាងមានបានជួដល់ហើយវាខ្ញុំចូលមកខាងខ្លះបងប្អូនក្រុមក្រោយបែកពីស្ដាំនាំក្រុមមកខាងស្ដាំឆ្នាំ2009ពណ៌ខ្មៅអូតូកាពីតាបាទប្រវត្តិឡានជាប្រភេទឡានខ្លាញ់គូកាលសម័យដែលគេប្រើគឺគេទិញថ្មីណាកាលឡាននេះម៉ាយរបស់វាមិនទាន់ដល់200,000គីឡូទេបាទឡាននេះជាប្រភេទឡាននៅស្អាតបាទនៅខ្ចីប្លុកប៉ាសិនគាត់នៅស្អាតដែរបាទសាច់ដែកអត់បុកអត់ប៉ះបើឡើងជាងគុជហើយឡើងមុខវានឹងទៅជា012ហើយបាទគ្រឿងក្នុងស្អាតនៅ original ទៅអស់បាទម្ចាស់ដែកជាប្រភេទឡានស្អាតThank you.
ិជនទាំងអស់ដែលបានទស្សនានៅវីដេអូខ្ញុំបាទបាទសូមអរគុណសូមជួយ Subscribe ម្នាក់មួយនិងមួយផងដើម្បីបានទទួលនៅវីដេអូថ្មីថ្មីពី Channel ខ្ញុំបាទសូមអរគុណសូមជូនពរដល់បងប្អូនទាំងអស់ឲ្យមានសុខភាពល្អនិងប្រកបការងាររោគទទួលជាមានបានគ្រប់គ្រប់គ្នា